តម្លៃហាងឆេងមាសអន្តរជាតិធ្លាក់ចុះយ៉ាងគំហុកកាលពីយប់មិញនេះតម្លៃមាសអន្តរជាតិកាលពីយប់មិញបានធ្លាក់ចុះខ្លាំងមកដល់តម្លៃ5427ដុល្លារក្នុងមួយតម្លឹងឬស្មើនឹង4501ដុល្លារក្នុងមួយអោនដោយសារភាពតានតឹងកើនឡើងជាថ្មីរវាងអាមេរិកនិងអ៊ីរ៉ង់នៅក្នុងច្រកសមុទ្រហូមូសដែលជំរុញឲ្យតម្លៃលុយដុល្លារអាមេរិកនិងតម្លៃប្រេងឆៅឡើងថ្លៃខណៈដែលអ្នកវិនិយោគកំពុងរងចាំមើលការចេញផ្សាយរបាយការណ៍សេដ្ឋកិច្ចអាមេរិកសំខាន់ៗនៅយប់នេះនៅលើភូមិសាស្ត្រនយោបាយអ៊ីរ៉ង់បានបើកការវាយប្រហារទៅលើនាវាជាច្រើនគ្រឿងនៅក្នុងច្រកសមុទ្រហូមូសនិងបានវាយប្រហារទៅលើកំពង់ផែប្រេងរបស់ប្រទេសអារ៉ាប់រួមបន្ទាប់ពីមេដឹកនាំអាមេរិកលោកដូណាល់ត្រាំបានប្រើប្រាស់កងទ័ពជើងទឹកអាមេរិកដើម្បីរំដោះនាវាដែលជាប់គាំងនៅក្នុងច្រកសមុទ្រហូមូសក្នុងពេលជាមួយគ្នានោះមេដឹកនាំអាមេរិកលោកដូណាល់ត្រាំបានព្រមានថាអ៊ីរ៉ង់អាចនឹងត្រូវបាត់ចេញពីផ្ទៃផែនទីពិភពលោកប្រសិនបើហ៊ានកំណត់គោលដៅលើនាវាអាមេរិកដែលការពារចរាចរណ៍សម្រាប់នាវាពាណិជ្ជកម្មដែលឆ្លងកាត់ផ្លូវទឹកមួយនេះនៅលើទីផ្សារប្រេងអន្តរជាតិប្រេងឆៅប្រភេទ Brent បានឡើងមកដល់តម្លៃ113ដុល្លារក្នុងមួយបារ៉ែលចំណែកប្រេងឆៅអាមេរិក WTI បានឡើងមកដល់104ដុល្លារក្នុងមួយបារ៉ែលដែលបន្ថែមសម្ពាធលើអតិផរណានិងអត្រាការប្រាក់ក្នុងរយៈពេលខ្ពស់នៅក្នុងគោលនយោបាយរបស់ធនាគារកណ្ដាលធំៗការរក្សាអត្រាការប្រាក់ឲ្យនៅដដែលក្នុងពេលនេះគឺជាជម្រើសដ៏ល្អបំផុតសម្រាប់ការរក្សាស្ថិរភាពសេដ្ឋកិច្ចឥឡូវនេះអ្នកវិនិយោគកំពុងរងចាំមើលរបាយការណ៍សេដ្ឋកិច្ចសំខាន់ៗរបស់អាមេរិកដែលចេញផ្សាយនៅយប់នេះដើម្បីដឹងពីសុខភាពសេដ្ឋកិច្ចអាមេរិកនិងគោលនយោបាយរបស់ធនាគារកណ្ដាលអាមេរិកបន្ថែមទៀតខណៈនៅម៉ោង10ព្រឹកថ្ងៃទី5ខែឧសភានេះមាសអន្តរជាតិបានចូលនៅតម្លៃ5477ដុល្លារក្នុងមួយតម្លឹងឬស្មើនឹង4543ដុល្លារក្នុងមួយអោនចុះឈ្មោះបើកកណន័យទិញលក់ហាងឆេងមាសឥឡូវនេះដើម្បីចូលរួមក្នុងក្រុម VIP Signal ក្នុងការទទួលបានតម្លៃទិញលក់ហាងឆេងមាសប្រចាំថ្ងៃនិងការប្រឹក្សាផ្ទាល់ពីហាងឆេងមាសជាមួយគ្រូជំនាញដែលមានបទពិសោធន៍15ឆ្នាំតាមរយៈ Telegram នៅលេខទូរស័ព្ទ070 80ការ៉េ5លោកអ្នកក៏អាចតាមដានតម្លៃហាងឆេងមាសអន្តរជាតិប្រចាំថ្ងៃនិងព័ត៌មានសេដ្ឋកិច្ចសំខាន់ៗជុំវិញពិភពលោកនៅលើ Facebook Page និង Channel Telegram របស់ Master Ken Academy សូមអរគុណ។